Is it going? សូមស្វាគមន៍តាមថ្មីមកកាន់ channel Gamer Gate ថ្ងៃថ្ងៃហ្នឹងយើងអត់លេងហ្គេមទេគឺមកមើលនៃការបើកបាល់ខ្មៅគឺ combination ដើម្បីយកបាល់ខ្មៅគឺការតិច action មកមិនមែនកាត់ប្រអីទេគឺយកលុយទៅតិច action ដើម្បី combine យកខ្មៅសុទ្ធហ្នឹងហើយឥឡូវដើម្បីមកខាត់ value យើងទៅមើលមកតោះហើយក្នុងវីដេអូនេះគឺខ្ញុំលើកយកនៅការតិញនៅ Hamsik ដែលគឺជាបាល់ខ្មៅរបស់ Napoli គឺអ្នកនរគ្នាអាចតិញបានដោយប្រើលុយតិញ action ចំនួន2 scout គឺទី1គឺ Napoli SS Napoli ទី2គឺកាយ5មកពី Slovakia ហ្នឹងហើយហើយបន្ទាប់ពីអ្នកនរគ្នាតិញបានអ្នកនរគ្នាចូលមកកន្លែង contract មកអានោះត្រូវថ្មីដេញថ្លៃមួយគេបានមកចូលលេខ contract មកដើម្បី combination វាអូខេហើយបន្តមកទៀតនៅអស់នេះជួយទៅ line scout មកហើយបន្តពី scout នៅអស់នេះអូហររអាពីដែលយើងបានតែងនោះគឺជួយ tick វាទាំង2ហ្មង AS Napoli និង Slovakia ហើយជួយ next ឃើញពេលហ្នឹងមានសល់តាកឡាករមួយគឺ Hamsik គឺសល់តាមកឡាករអញ្ចឹងយើងនៅពេលដែលយើងបើកមកយើងជួយ obtain មកគឺមួយពេលខ្ញុំជួយ obtain វាមកហើយវាចេញសម្រាប់ខ្មៅសុទ្ធអញ្ចឹងយើងជួយបាច់ចាំម៉ែក៏បានណានឹងបាទ Hamsik 100% ប៉ុន្តែHamsik ដែលយើងទិញពីខាង Object Action Option ហ្នឹងគឺវាបាត់ level 20អញ្ចឹងអ្នកត្រូវបុក level ដោយ limit breaker ទៀតហ្នឹងហើយហើយចុចហ្នឹងអីបានហើយ level 1ទៀត20អូខេពេលគឺវាមានតែប៉ុណ្្នឹងឯងក្នុងការ combination ដើម្បីយើងចង់បានក្លាហ្វម specific ណាមួយហ្នឹងហើយអរគុណច្រើនចំពោះការទស្សនាបើសិនជាមានចង្អល់អីអាច comment សួរខ្ញុំបានច្រើនបាយ